បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននូវព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទកណាពេលណាខ្ញុំលើកយកអត្ថបទនឹងព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាចេញលិខិតមួយទៀតហើយក្រោយលោកស្រីទីដាណាស្នើសុំឲ្យលោកជំទាវអៀនសៀវមីជួយបកស្រាយរឿង Channel YouTube ដែលបានបង្ហោះថាសៀវមីខ្ញុំអាណិតអ្នកឯងខ្លាំងណាស់ទីដាណាបាទមុនចូលទស្សនាតាមដាននៅព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទប្រិមិត្តច្បាស់បានស្គាល់ទាំងពីររូបនេះហើយដែលអ្នកស្រីទ្រីដាណាជានារីម្នាក់ដែលមានចិត្តសប្បុរសធម៌យ៉ាងខ្លាំងអ្នកស្រីតែងតែជួយទៅដល់ជនទីទ័លក្រជួបការលំបាកដោយការផ្ដល់ចិត្តវិការនិងជួយជាដើមទុនសម្រាប់រកស៊ីសប្តាហ៍នេះលោកស្រីថៅកែហាងលោកមាសនឹងពេជ្រនឹងជាបុគ្គលក្នុងសង្គមមួយរូបដែលមានចិត្តល្អមានចិត្តសន្តោសមេត្តានិងតែងតែបានជួយទៅដល់បងប្អូនប្រជាពលរដ្ឋមួយចំនួនដែលកំពុងតែជួបការលំបាកក៏ដូចជាបញ្ហាផ្សេងៗក្នុងគ្រួសារផងដែរនោះចំណែកឯអ្នកនាងអៀនសេមីដែលត្រូវគេដឹងថាទើបតែត្រូវបានព្រះមហាក្សត្រត្រាស់បង្គាប់ដល់គមនីជាអុកញ៉ាដែលមានករណី Facebook Page ឈ្មោះសៀវមីអនឡាញសពលោកជំទាវអៀនសៀវមីបានបរិច្ចាគថវិកាចំនួន 50,000 ដុល្លារបន្ថែមទៀតជួយដល់កាកបាទក្រហមសាខាខេត្តកណ្ដាលកាលពីថ្ងៃទី26 ខែសីហាឆ្នាំ2020ដោយគ្រាន់តែនៅក្នុងហេតុផលបរិច្ចាគឲ្យគ្រប់ 90,000 ដុល្លារឲ្យត្រូវនឹងថ្ងៃកំណត់របស់អ្នកនាងនៅថ្ងៃទី9ខែ9ខាងមុខនៅក្នុងពិធីនោះអ្នកនាងក៏បានត្រូវគេឃើញបរិច្ចាគជួលផ្លូវមួយខ្សែនៅទីនោះក្នុងទឹកប្រាក់ចំនួន 20,000 ដុល្លារជួយដល់ជនពិការម្នាក់នៅក្នុងទឹកប្រាក់ជាច្រើន100ដុល្លារនិងជួយដល់ក្រុមគ្រួសារអ្នកសក្សោជាច្រើនគ្រួសារដែលអ្នកនាងបានជួបនៅក្នុងពិធីនោះក្នុងមួយអ្នកទទួលបាន50ដុល្លារផងដែរចំណាំមិញនៅមរិបន្តិថកែពេជ្រអ្នកស្រីទីដាណាបានបង្ហោះសារសូមឲ្យកំពូលអ្នកលោកអនឡាញអកញ្ញាអៀនសឺមីក្រោយពីមាន Channel YouTube មួយបានបង្ហោះវីដេអូរបស់អ្នកនាងអកញ៉ាអៀនសឺមីហើយជាប់ជាមួយឈ្មោះថៅកែពេជ្រត្រីអាណាដែលមានឈ្មោះថាសឺមីខ្ញុំអាណិតអ្នកឯងខ្លាំងណាស់ត្រីដាណាហើយនៅក្នុងវីដេអូនោះក៏មាននៅកន្លែងជាទីជាច្រើនដែលថៅកែពេជ្រអ្នកស្រីត្រីដាណាមិនសប្បាយចិត្តនឹងធ្វើលិខិតស្នើសុំឲ្យលោកស្រីអៀនសឺមីជួយបកស្រាយឲ្យនាងខ្ញុំក៏ដូចជាមហាជនទូទាំងប្រទេសបានដឹងផងបាទឥឡូវនេះប្រិមិត្តដូចបានស្គាល់ហើយអ្នកនាងលោកជំទាវបាទអៀនសឺមីនិងអ្នកនាងត្រីដាណាបាទគឺជាអ្នកជួយដល់ប្រជាជនរដ្ឋដែលមានការលំបាកជាច្រើនផងដែរបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដាននូវព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា